ជួបបាទមិត្តភ័ក្តិបាទលោកស្រីនាងកញ្ញាបាទទាំងអស់គ្នាជាថ្មីម្ដងទៀតបាទវីដេអូមុនហ្នឹងគឺលោកអ្នកបានស្ដាប់ទស្សនារួចមកហើយតកតទៅនឹងបច្ចេកវិទ្យារថយន្តនិងនីតិវិធីក្នុងការជួសជុលរថយន្តឬក៏ព័ត៌មានរថយន្តផ្សេងៗផងដែរបាទសម្រាប់ដោយឡែកថ្ងៃនេះគឺខ្ញុំនឹងលើកយកនៅវីដេអូមួយមកចង់ដើម្បីធ្វើការចែករំលែកអ្នកទាំងអស់គ្នាជាពិសេសគឺថាអ្នកដែល fan ដែលមានរថយន្តជិះនិង fan ដែលអត់មានតើមានរថយន្តជិះបាទអ្នកជិះក៏ត្រូវតែដឹងបើថាអ្នកមានក៏ត្រូវតែដឹងអ្នកមិនមានក៏ត្រូវដឹងបាទលោកថ្ងៃក្រោយទៅមានលុយទិញរថយន្តគឺយើងដឹងស្រាប់ហើយយើងចេះប្រើប្រាស់ស្រាប់អត់ឆ្ងល់អត់មានបញ្ហាហើយយើងទៅជារកកំណត់ស្រាយបាទអញ្ចឹងពេលខ្លះយើងកុំព្យាយាមកុំចាំតែជាងពេកពេលខ្លះជាងវាគឺជាបាទគេបង្កើតជាងមកគឺថាដើម្បីជួសជុលហ្នឹងហើយរាល់បញ្ហាហ្នឹងហើយតែប៉ុន្តែខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាដែលអ្នកប្រើប្រាស់រថយន្តហ្នឹងมันអាចជួសជុលបានទេក្រៅពីជាងប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាបានដឹងអំពីបាទព័ត៌មានខ្លះនៅក្នុងរថយន្តរបស់លោកអ្នកបាទលោកអ្នកនឹងអាចថាដឹងថាអូតើនៅពេលដែលចេញមានបញ្ហាលូតភ្លើងមួយនៅក្នុងតាបឡូបាទវាមានបញ្ហាអីតកតទៅអ្វីអញ្ចឹងលោកអ្នកជាអ្នកបើករថយន្តឬក៏អ្នកជិះរថយន្តហ្នឹងគឺត្រូវតែដឹងបាទត្រូវតែដឹងថាវាមានបញ្ហាតកតទៅសុខភាពអត់ឬក៏យ៉ាងណាបាទអញ្ចឹងនៅថ្ងៃនេះផងដែរគឺខ្ញុំនឹងលើកយកវីដេអូមួយដែលតកតទៅនឹងប្រព័ន្ធប្រាំង ABS តែម្ដងមកចែករំលែកអ្នកទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាភ្លើងបាទតកតទៅសញ្ញា RL ហើយនេះគឺចេញ check ហើយនេះ ABS ហើយនឹងសញ្ញាទៀននេះបាទអញ្ចឹងនេះគឺតកតទៅនឹងប្រព័ន្ធប្រាំងបាទចេះយើងដឹងហើយនៅក្នុងរថយន្តបាទទាំងមូលប្រព័ន្ធប្រាំងគឺជាផ្នែកមួយដ៏សំខាន់បំផុតបាទបើសិនបើប្រាំងរបស់យន្តរបស់លោកអ្នកមានបញ្ហាចាប់អត់ស៊ីបាទឬក៏មានបញ្ហាលោកអ្នកនឹងបាទប្រកាសជាទំនាយនឹងទទួលរងនូវគ្រោះថ្នាក់បាទជាពិសេសគឺអ្នករួមដំណើរជាមួយយើងផងដែរដូច្នេះប្រព័ន្ធប្រាំងលោកអ្នកគួរតែយកចិត្តទុកដាក់បាទជាពិសេសគឺបងប្អូនដែលមានរថយន្តប្រើប្រាស់ឬក៏ជាថៃកុងអ្នកបើករថយន្តផ្ទាល់តែម្ដងបាទឲ្យតកែឬឲ្យមេឲ្យចវាយជាដើមបាទគួរតែប្រយ័ត្នប្រយែងហើយនឹងយកចិត្តទុកដាក់ធ្វើការ maintenance វាបាទអញ្ចឹងលោកអ្នកខ្លះក៏គាត់បានដឹងហើយអ្នកខ្លះទៀតក៏គាត់បានដឹងដែរបាទដូចជាក់ស្ដែងនេះក្នុងរូបនេះអញ្ចឹងចាក់ភ្លើងនេះស្អីគេបាទនេះសញ្ញាផ្លូវ L បាទនេះចេញ check engine បាទ ABS បាទនេះគឺតកតសញ្ញាភ្លើងប្រាំងនឹងឯងអញ្ចឹងនៅពេលដែលរថយន្តរបស់លោកអ្នកមានបញ្ហាគឺថានៅពេលដែលយើងបើកសុកវាចេញអាភ្លើងនេះមកបែរថាគឺជូនដំណឹងឲ្យយើងថាប្រព័ន្ធប្រាំងរបស់រថយន្តយើងនឹងគឺមានបញ្ហាហើយដូច្នេះយើងធ្វើការបញ្ញាប់ទៅរកជាងឬក៏ទៅរកកន្លែងជួសជុលជាបន្ទាន់បាទនេះគឺតកតនឹងបញ្ហាហ្នឹងបាទអូខេអញ្ចឹងយើងដឹងហើយពាក្យថា ABS ហ្នឹងគឺមានពាក្យពេញថាម៉េចបាទ ABS គឺមកពាក្យពេញថា Anti Lock Brake System បាទអញ្ចឹង ABS នេះគឺថាជាប្រព័ន្ធជំនួយរបស់ប្រាំងបាទដោយវានឹងជួយបញ្ហាចង្កូតបាននៅពេលជាន់ប្រាំងមិនធ្វើឲ្យកង់រថយន្តបាទអូសឡើយប៉ុន្តែនៅពេលដែលរថយន្តលោតភ្លើងសញ្ញា ABS មានន័យថាប្រព័ន្ធ ABS នេះមានបញ្ហាហើយបាទអញ្ចឹងឲ្យបញ្ញាប់យើងទៅរកកន្លែងជួសជុលបាទអញ្ចឹង ABS នេះគឺការពារការបោកការវេបាទនៅពេលដែលយើងជាន់ប្រាំងហ្នឹងបាទឲ្យចាប់ទៅសឹមអញ្ចឹងណាបាទអាហ្នឹងតកតទៅនឹង ABS តប្រព័ន្ធប្រាំងដែរអញ្ចឹងនៅពេលដែលប្រព័ន្ធប្រាំង ABS លើដំណើរការចាប់ប្រាំងគឺនៅរស៊ីដដែលអញ្ចឹងបងប្អូនត្រូវចាំណាបងប្អូនត្រូវចាំកន្លែងណាច្បាស់អ្នកខ្លះគាត់ថាគាត់យកច្រឡំគាត់ថាហីឡានខ្ញុំគឺចេញ ABS បាទហើយសញ្ញា RL នេះអញ្ចឹងមិនដែរបាទខ្ញុំប្រើទៅកើតអត់បាទហើយវាប្រាំងវានៅស៊ីអត់ចង់និយាយថាខ្ញុំសូមបញ្ជាក់ច្បាស់ថាប្រាំងគឺនៅស៊ីតែធម្មតាទេបាទប្រាំងគឺប្រាំងរថយន្តរបស់លោកអ្នកនៅស៊ីធម្មតាបាទប៉ុន្តែប្រព័ន្ធ ABS ទាំងមូលគឺមិនធ្វើការឡើយបាទប្រព័ន្ធ ABS ទាំងមូលមិនធ្វើការឡើយមិនធ្វើការមិននៅពេលដែលប្រព័ន្ធ ABS អត់ធ្វើការនៅពេលដែលលោកអ្នកចាប់ប្រាំងនោះគឺប្រៀបដូចជាឡានយើងអត់ ABS ចឹងបាទអត់យើងអត់ប្រៀបដូចជាឡានយើងហ្នឹងឬក៏រថយន្តរបស់យើងហ្នឹងអត់មានប្រព័ន្ធ ABS ចឹងគឺបែរថាបោកវេតែម្ដងបាទអញ្ចឹងបើសិនជាករណីឡានរបស់លោកអ្នកចេញភ្លើង ABS នេះបាទសុកមានន័យថាប្រព័ន្ធប្រាំងមានបញ្ហាហើយប្រាំងនៅតែស៊ីដដែលក៏ប៉ុន្តែតកតទៅនឹងប្រព័ន្ធ ABS គឺអត់ធ្វើការទេបាទ
ចឹងមកបងត្រូវចាំណាចឹងដូចនេះបញ្ញាប់មកជួសជុលបាទអូខេមិនត្រឹមតែប៉ុណ្ណោះបើសិនបាទរថយន្តមានបាទទាំងប្រព័ន្ធរក្សាលំនឹងនេះបញ្ញាប់អល់ហ្នឹងនឹងការពីមិនរអិលទៀតនោះប្រព័ន្ធទាំងពីរនេះក៏លែងដំណើរការដូចគ្នាបាទអញ្ចឹងបាទធ្វើការឯពីរទាំងនោះនេះសញ្ញានេះព្រោះវាពឹងផ្អែកទៅលើ sensor បាទថាពឹងផ្អែកទៅលើអា sensor លបឿនដែលដាក់គេដាក់ក្នុងកង់មួយហ្នឹងកង់ទាំង4ហ្នឹងបាទ sensor លបឿនរបស់ ABS ហ្នឹងអញ្ចឹងអាហ្នឹងចាប់លបឿនជុំរបស់កុងទ័រផងលបឿនយន្តរត់ផងចាប់ចម្ងាយគីឡូផងនិងចាប់បាទតកតទៅនឹងហ្វ្រាំងផងបាទចាប់តាំងពីឆ្នាំ2012មកគ្រប់រថយន្តដែលផលិតចេញតម្រូវឲ្យមានប្រព័ន្ធទប់លំនឹងរថយន្តដូចនេះហើយប្រព័ន្ធការពាររបៀបរអិលនិងប្រព័ន្ធហ្វ្រាំង ABS ក៏មកជាមួយហើយប្រើ sensor តែមួយបាទអញ្ចឹងអាប្រព័ន្ធ ABS និងសញ្ញារអិលនេះគឺមានចាប់ពីរថយន្ត2012ឡើងបាទបងប្អូនកុំឆ្ងល់ទៀតណាគឺចាប់ពីឆ្នាំ2012ឡើងបាទអញ្ចឹងវាមានហ្នឹងគឺអានេះសិននេះសញ្ញានេះសិតតាក់ទងហ្វ្រាំងនេះចេញចេះតាក់ទងហ្វ្រាំងនេះ ABS នេះក៏ហ្វ្រាំងសញ្ញា brake នេះគឺក៏វិញហ្វ្រាំងសញ្ញានេះក៏តាក់ទងភ្លើងហ្វ្រាំងបាទអក្សរ P ក៏តាក់ទងហ្វ្រាំងបាទ ABS ពណ៌នេះក៏ហ្វ្រាំងបាទអញ្ចឹងអានេះហេតុអីបានគេដាក់ពណ៌លឿងអានេះហេតុបានដាក់ពណ៌ក្រហមបាទនិយាយមើលបាទយើងអាចយល់បានទេបាទឲ្យបងប្អូនឆ្លើយមើលហ្វេនអត់នេះឆ្លើយបានទេបាទឆ្លើយបានឲ្យ1បាទធ្វើ Amazon មួយកែវឆ្លើយបានបាទហេតុអីអានេះដាក់ពណ៌លឿងអានេះដាក់ពណ៌លឿងអានេះពណ៌ក្រហមអញ្ចឹងនៅអាភ្លើងសញ្ញានៅក្នុងតាប់ឡូរថយន្តទាំងអស់មានច្រើនពណ៌ប៉ុន្តែពណ៌ហ្នឹងអត់មានលើកពី3ពណ៌ហ្នឹងទេបាទទី1ពណ៌លឿងពណ៌ក្រហមហើយនិងពណ៌ខៀវបាទអញ្ចឹងលោកអ្នកដឹងហើយបើលោកអ្នកខ្លះក៏គាត់សម័យមើលទៅលើ stop បាទ stop លើ stop យើងវិញយើងដឹងណាអញ្ចឹងនៅពេលដែលលឿងបែរថាយើងមិនអាចដំណើរការបានសុំទោសនៅពេលដែលខៀវបែរថាយើងអាចបើកទៅបានម្នេះមិនយើងអាចចេញដំណើរបានណានៅពេលដែលពណ៌ក្រហមដាច់ខាតត្រូវឈប់នៅពេលដែលពណ៌លឿងត្រូវប្រុងប្រយ័ត្នអញ្ចឹងមានអីនៅក្នុងរថយន្តក៏ដូចគ្នាដែរបាទអញ្ចឹងនៅពេលដែលចេញពណ៌លឿងនេះបែរថាគេឲ្យយើងនឹងប្រុងប្រយ័ត្នហើយទៅទៀតឲ្យយើងបើកសុកអញ្ចឹងរថយន្តរបស់យើងចេញលោតភ្លើង ABS មក plate ឬក៏ check engine plate អញ្ចឹងយើងឃើញសញ្ញាពណ៌លឿងគេច្រើនគេដាក់ចេញ check engine បាទចេញ ABS ចេញអីហ្នឹងបាទអញ្ចឹងបានន័យថារថយន្តយើងនឹងមានបញ្ហាទាក់ទងกับពណ៌ហ្នឹងហើយបានន័យថារថយន្តយើងនឹងមិនមែនបើកកើតទេបើកកើតក៏ប៉ុន្តែយើងត្រូវតែព្យាយាមទៅរកកន្លែងជួសជុលវាទៅបាទឥឡូវយើងមើលអក្សរក្រហមវិញអាក្រហមវិញគឺអត់ប្រើបានទេត្រូវតែឈប់ប្រើហ្មងវាប្រើកើតទេបាទអញ្ចឹងបាទនេះគាត់តែបកស្រាយយើងចំណេះដឹងទូទៅណាបាទយើងសម័យមើលតោះឥឡូវនេះយើងទៅមើលបាទតាក់ទងនឹងប្រព័ន្ធអស់ហ្នឹងមានអីខ្លះទៅបាទនេះអញ្ចឹងបើសិនជាករណីដែលរថយន្តរបស់លោកអ្នកមានបញ្ហាលោតភ្លើងបែបនេះបាទដូចក្នុងរូបនេះអញ្ចឹងបាទការប្រើប្រាស់ប្រព័ន្ធប្រាំងរបស់យើងហ្នឹងគឺបាទអត់មានប្រសិទ្ធភាពទៀតទេបាទតាក់ទង ABS ហ្នឹងគឺអត់មានប្រសិទ្ធភាពទេហើយអាភ្លើងនេះចេញឡើងគឺមានមូលហេតុវាបាទ4ចំណុចបាទធំបាទទី1នេះគឺថាតាក់ទងការឆ្លងភ្លើងក្នុងប្រព័ន្ធ ABS បាទទី2គឺតាក់ទង sensor បាទល្បឿនកង់ដែលចាប់នៅតាមកង់មួយហ្នឹងគេហៅថា speed sensor ហ្នឹងបាទមានបញ្ហាបាទមានទូលីមានកន្លែងគោជាប់ដៃខ្សែអញ្ចឹងទៅបាទវាខូចបាទថ្មិញវានឹងឯងបាទហើយទៀតនឹងប្រព័ន្ធបញ្ជា ABS ហ្នឹងគឺអត់ធ្វើការបាទថាវាមានbrake actuator វាមានអីហ្នឹងឬក៏មានអីហ្នឹងចឹងនៅក្នុងប្រព័ន្ធ ABS ក៏មាន brake actuator វាមាន board បញ្ជារបស់ actuator វាមាន speed control វាមាន sensor speed sensor បាទដែលគេចាប់តាមកង់មួយហ្នឹងអញ្ចឹងបញ្ហាចម្បងហ្នឹងគឺថាតើតប្រមាណចំណុចហ្នឹងគឺទី1ហ្នឹងគឺថា sensor ដែលចាប់ល្បឿនកង់មានបញ្ហាបាទដាច់ខ្សែចម្លងរបស់ sensor បាទឬក៏ខូចដុំ ABS បាទឬក៏ខូចប្រព័ន្ធបញ្ជាគឺ ECU បញ្ជា ABS ហ្នឹងឯងបាទអញ្ចឹងយើងត្រូវតែបញ្ញាប់យកទៅជួសជុលបាទអូខេអញ្ចឹងតាក់ទងទៅនឹងបញ្ហានេះគឺខ្ញុំអត់មានអីទេចង់បញ្ជាក់ដល់អ្នកគ្នាទេហើយសួរថានៅពេលដែលចេញភ្លើងអស់ហ្នឹងតើយើងត្រូវធ្វើម៉េចបាទ
chẳng cứ dương thử té phải nhập rồi chiên cái lại rồi chiên chụp chụp là vẫn đó bà học miền này và đấy thử đã mình là chiên cái để ai chụp chụp bàn chẳng luôn nè đài class còn bà bái còn chơi bà thì bà và tay này class còn chơi bà khó còn chơi chụp chụp khó hay còn prom tiền tham tiền còn đăng làm pi sinh nhà năng tiền bà chẳng dừng lúc nè cụ thể vô đăng về bàn bà luôn hôm nay và chiều viên cả miền Tây Hà tới lúc nào đăng ấy cái to pra với cái miền Tây Hà cũng nặng bà hay cả cô nã cứ mẹ có khối đầu tiên có khối mà dương còn miền Tây Hà hay một cái vừa nhẹ luôn làm nào chỉ một dương còn miền Tây Hà đây bà chẳng biết họ nè nè bà chẳng tam dạ video đấy cứ nhom miền chấm nè đăng được cả hào tha vậy là nhom tròn trai lên cho nó nè cứ mình là còn đăng ý tẹt to và tập hiệp đây là một quan trang là một dồn chẳng rập dồn ca và lắp rập dồn máu cứ tha cứ trong cô nó cứ đầm bay hỏi mình đối với người Israel bài tha về thời điểm nào tới chừng ấy cứ miền và tập hiệp miền pha sọc hiệp bà hay một tiếng cứ tha miền phiệp người Israel bà mình hot mình heo gặp phẩm lăng hay bờ sân bà dương cả vân tay cả miền quân bị bạc là đây mình men bà passport là bà đây là passport kháng thì mối trẻ tôi tình năng kết pol nộp nông bại giá cá hay tí phí trẻ tôi tình năng đại tuổi bằng vợ bà đại thán rồi có thua ai một nội dưỡng sau cái phiếu nội dưỡng miền Tây há bà cha chỉ chụp ngư sen để chuyển liệu vùng co liệu su đây như nào và hay môi bên kia nó cứ thật tẹt to tôi năng bà test ra cho bà chẳng ai từ miền độc dân mà tô cầm nào chán cứ lâu một cái cọ test bà cọ test ra cho là ai bà trong người miền thọ bạc bòn chả này nè hay là ní bài bòn ní kia thà krom hôn này là độc dân kia gặp phong tại chia diếm là thuaอย่างน้า đầm bay cả lần thoi thì mới cột nát hay những chuyện pol bại giá cả bài mong bại giá cả năng cứ piนั้นคือchia quay lại สำคัญได้กระทรวงการกระทรวงสุขภาพการทางสุขภาพครบล้มที่วันนี้เราเพื่อนั่งกระมอยมีปัญหาบุปผลให้ไปตามการสาเชื่อก็คือทางการบุปผลปะยาการเราเย็นจนนี่คือมีกันนานชาลิเกบากำนานชาลิเกบาจิตบุปผลกับปะยาการได้บาอาจารย์สำหรับย้อมมีปัญหาที่ให้จิตจงกร้อยคือจากย้อมสมไฟอำนาจคุณอย่างเชื่อเชื่อจนปูเรียนออกนี่ได้บานยกเปรียตามการตับในโปรมีนี้ให้สมในออกนี้ในเปรียบากบอสมิตามีเพียบยุ่นในเชื่อสายอย่างนี้ให้ดึกสอบในดอนนั่นคือทางปูดำน้าบารอลงเนี่ยบากบอลยุ่นคือเตาแต่เปะหมูเปะแซกบัดมาหมูเตี้ยคือเนี่ยในจีมันโตคือเตาแต่เปะหมูสวัสดิ์พิบบายกับเล็กดักแซกบัดห้องมาโอเคจังខ្ញុំជម្រាបលាលោកអ្នកតែប៉ុណ្្នឹងសិនអរគុណច្រើនចំពោះការទស្សនា